សួស្តីបងប្អូនទាំងអស់គ្នា ថ្ងៃនេះគឺខ្ញុំបានដកស្រង់នៅមេរៀនមួយទៀតមកបង្ហាញជូនបងប្អូនទាំងអស់គ្នាអំពីរបៀបនៅក្នុងការប្រើប្រាស់ពាក្យ everydays ហើយនិង everydays ដល់យើងមើលពាក្យ everyday យើងដឹងគឺមានន័យថារៀងរាល់ថ្ងៃហើយនិង everyday នេះក៏យើងប្រែថារៀងរាល់ថ្ងៃដែរប៉ុន្តែគឺពាក្យនេះវាមានភាពខុសគ្នាត្រង់ថា everyday ខាងលើនេះគឺយើងប្រើអត់មានដក clear ទេចំណែកឯពាក្យ everyday នេះគឺយើងប្រើដក clear អញ្ចឹងតើពាក្យ everyday ដែលប្រើមិនដក clear ហើយនឹងដក clear វាមានន័យខុសគ្នាយ៉ាងម៉េចតោះឥឡូវនេះមុននឹងចូលទៅដល់ការសិក្សាបន្តទៀតបងប្អូនអាចជួយចុច subscribe ឬក៏ជួយចុចសញ្ញាកណ្ដឹងផងបើសិនបើបងប្អូនមិនទាន់បានជួយចុចទេណាតោះឥឡូវនេះកុំឲ្យយូរយើងចូលទៅដល់ការសិក្សាទាំងអស់គ្នាតាក់ទងអំពីរបៀបប្រើប្រាស់ everydays ហើយនិង everyday ដែលដក clear តិចគឺមានពាក្យ day ហ្នឹងអូខេតោះដល់យើងចូលទៅដល់ការសិក្សានោះអូខេតើឥឡូវយើងមើលគឺឥឡូវខ្ញុំចង់បង្ហាញអំពីរបៀបប្រើប្រាស់ everydays ដែលអត់ដក clear នេះណាអញ្ចឹងយើងមើល everyday is an adjective that used to modify a nounចឹងកន្លែងនេះមានន័យថាពាក្យ everyday គឺជាគុណនាម sorry កន្លែងនេះយើងដាក់ earn មកណាអញ្ចឹង everyday is a adjectives មានន័យ everyday គឺជាគុណនាមthat used to modify a noun ដែលគេប្រើសម្រាប់បញ្ជាក់ន័យឲ្យនាមអញ្ចឹងគឺដឹងហើយណាគឺ everyday គឺជាគុណនាមដែលគេប្រើដើម្បីបញ្ជាក់ន័យឲ្យនាមតោះឥឡូវយើងមើលនៅក្នុងឧទាហរណ៍នេះនៅក្នុងឧទាហរណ៍នេះខ្ញុំនឹងលើកយកមកបង្ហាញជូនបងប្អូនទាំងអស់គ្នាអូខេដល់ឥឡូវក្នុងឧទាហរណ៍ទី1នេះខ្ញុំដាក់ថា in every class you don't have to wear uniforms យើងមើលពាក្យ in everyday class អញ្ចឹងយើងមើលពាក្យ everyday នៅពេលនេះគឺថ្នាក់ពាក្យរបស់វាគឺជា adjective គឺជាគុណនាមហើយ class មានន័យថាគឺជា nounចឹងគេដាក់ in everyday class មានន័យនៅក្នុងថ្នាក់រៀនប្រចាំថ្ងៃហ្នឹងអញ្ចឹងគឺ everyday នៅទីនេះគឺជាគុណនាមហើយវាបញ្ជាក់ន័យឲ្យពាក្យ noun class នេះណាអញ្ចឹងហើយយើងមើលពាក្យបន្តទៀតកន្លែងពាក្យ have to នេះមានន័យត្រូវតែហើយនឹង wear uniform wear នេះស្លៀកពាក់ហើយ uniform មានន័យថាឯកសណ្ឋានសិស្សហ្នឹងចឹងកន្លែងនេះគេដាក់ថា in everyday class you don't have to wear uniforms ចឹងនៅក្នុងថ្នាក់រៀនអ្នកគឺមិនត្រូវស្លៀកសម្លៀកបំពាក់ឯកសណ្ឋាននោះទេចឹងមានន័យ everyday នៅក្នុងឧទាហរណ៍នេះគឺវាដើរតួជា adjective ដែល modify ឲ្យ noun class អូខេឥឡូវយើងចូលមួយចំណុចទៀតនេះខ្ញុំដាក់ថា I sing a everyday song in the class I sing a everyday song in the class មានន័យថាខ្ញុំច្រៀងនៅបទចម្រៀងជារៀងរាល់ថ្ងៃនៅក្នុងថ្នាក់រៀនអញ្ចឹងមានន័យថាខ្ញុំហ្នឹងគឺច្រៀងបទចម្រៀងរាល់តែថ្ងៃនៅក្នុងថ្នាក់រៀនហ្នឹងយ៉ាងអញ្ចឹងគឺ everyday នៅពេលនេះគឺវាដើរតួជាគុណនាមដែលវាបញ្ជាក់ន័យឲ្យ noun song នេះតោះមួយទៀតយើងខ្ញុំដាក់ថា in everyday student they always play game in the class in everyday student they always play game in the class មានន័យថាកូនសិស្សនៅកូនសិស្សនៅក្នុងនៅរៀងរាល់ថ្ងៃយ៉ាងមានន័យអញ្ចឹងណាអញ្ចឹងកូនសិស្សទាំងអស់ជារៀងរាល់ថ្ងៃពួកគេតែងតែលេងហ្គេមនៅក្នុងថ្នាក់រៀនឥឡូវយើងមើលទីនេះគឺ everyday គឺដូចជាមុនអញ្ចឹងមានន័យថាវាដើរតួជាគុណនាមដែលបញ្ជាក់ន័យឲ្យ noun តោះឥឡូវយើងបន្តទៀតតាក់ទងជាមួយនឹងការប្រើប្រាស់តាក់ទងជាមួយនឹងការប្រើប្រាស់ everydays ដែលមានដែលដក clear វិញតើ everyday ដែលដក clear នេះវាខុសពី everyday ដែលមិនដក clear ដោយរបៀបណាតោះឥឡូវយើងមើលនិយមន័យEveryday is an adverb that modify a verb អញ្ចឹង everyday គឺជាគុណនាមsorry
everyday គឺជាគុណកិរិយាសព្ទ adverb មានន័យ everyday គឺជាគុណកិរិយាសព្ទដែលបញ្ជាក់ន័យឲ្យកិរិយាសព្ទអញ្ចឹងមានន័យថានៅទីនេះគឺពី everyday ដែលមានដកឃ្លានេះគឺវាដើរតួជាគុណកិរិយាសព្ទដែលវាបញ្ជាក់ន័យឲ្យកិរិយាសព្ទតោះឥឡូវនេះយើងមើលនៅក្នុងឧទាហរណ៍នេះទាំងអស់គ្នាណាតោះយើងមើលឧទាហរណ៍ទី1នេះអញ្ចឹងគេដាក់ថា they play cards every day they play card every day មានន័យថាពួកគេលេងបៀជារៀងរាល់ថ្ងៃអញ្ចឹងយើងមើលពី every day ដែលមានដកឃ្លានេះគឺជាគុណកិរិយាសព្ទដែលវាបញ្ជាក់ន័យឲ្យកិរិយាសព្ទ play មួយទៀតអញ្ចឹងយើងមើលបន្តទៀតណាគឺគេដាក់ថា we don't go to the class every day we don't go to the class every day មានន័យថាយើងមិនទៅសាលារៀនជារៀងរាល់ថ្ងៃទេអញ្ចឹងគឺយើងមិនទៅសាលារៀនហ្នឹងជារៀងរាល់ថ្ងៃទេអញ្ចឹងពី every day នៅពេលនេះគឺវាដើរតួជា adverb អូខេតមួយទៀតគឺខ្ញុំដាក់ថា Marie buy some food Marie buy some food that at the market every day Marie buy some food at the market every day មានន័យថា Marie ទិញនៅម្ហូបអាហារខ្លះនៅឯផ្សារជារៀងរាល់ថ្ងៃអញ្ចឹងពី every day នៅពេលនេះគឺវាដើរតួជា adverb ដែលបញ្ជាក់ន័យឲ្យកិរិយាសព្ទ buy អូខេឥឡូវនេះបងប្អូនទាំងអស់គ្នាតាក់ទងជាមួយនឹងការពន្យល់អំពីពាក្យ everyday ដែលយើងប្រើជាប់គ្នាសរសេរជាប់គ្នាតែម្ដងហើយនឹង everyday ដែលសរសេរមិនជាប់គ្នានេះក៏បានឈានចូលមកដល់ទីបញ្ចប់ដែរប៉ុន្តែមុននឹងបញ្ចប់ខ្ញុំចង់រំលឹកបងប្អូនទាំងអស់គ្នាបន្តិចណាមានន័យថា everyday ដែលដើរតួដែលជាប់គ្នានេះគឺមានន័យថាវាដើរតួជាគុណវាដើរតួជាកិរិយាសព្ទដែល modify ឲ្យ noun ចំណែកឯ everyday ដែលយើងប្រើដកឃ្លានេះមានន័យថាវាគឺជាគុណកិរិយាសព្ទដែលគេប្រើវាដើម្បីបញ្ជាក់ន័យឲ្យកិរិយាសព្ទអញ្ចឹងយើងដឹងហើយគឺយើងអាចមើលនៅក្នុងឧទាហរណ៍ដែលខ្ញុំបានដាក់បង្ហាញជូនបងប្អូននេះទាំងអស់គ្នាអញ្ចឹងសូមអរគុណសម្រាប់ការយកចិត្តទុកដាក់ស្ដាប់ពីសំណាក់បងប្អូនទាំងអស់គ្នាហើយជូនពរឲ្យបងប្អូនទាំងអស់គ្នានឹងមានសុខភាពល្អព្រមទាំងមានការងារល្អនៅពេលអនាគតសូមអរគុណ